កស្គាល់មុខ Top Scorer តាមបណ្ដាលីកំពូលកំពូលទាំង5នៅរដូវកាលឆ្នាំ 2018-19 នៅតាមបណ្ដាលីកំពូលកំពូលនៅអឺរ៉ុបបានបញ្ចប់រដូវកាលត្រឹមថ្ងៃអាទិត្យថ្ងៃមុននេះមកចំណែកឯ Top Scorer ក៏បានរកឃើញអស់ដែរខាងក្រោមនេះជាកីឡាករដែលរកគ្រាប់បាល់បានច្រើនជាងគេតាមបណ្ដាលីកំពូលកំពូលទាំងនោះទី1លីកកំពូលអេស្ប៉ាញរកបានឲ្យកីឡាករមកពីក្លឹប FC Barcelona គឺកីឡាករ Lionel Messi ហើយរកសុទ្ធបញ្ចូលទីបានចំនួន36គ្រាប់ទី2នោះគឺលីកកំពូលរបស់បារាំងគឺលីកអងរកបានឲ្យកីឡាករមកពីក្លឹប Paris Saint-Germain កីឡាករ Kylian Mbappé សុទ្ធបញ្ចូលទីបានចំនួន33គ្រាប់ទី3នោះគឺលីកកំពូលរបស់អេប្រទេសអ៊ីតាលី Serie A រកបានឲ្យកីឡាករមកពីក្លឹប Sampdoria គឺកីឡាករ Fabio Quagliarella រកបានចំនួន26គ្រាប់ទី4នោះគឺលីកកំពូលរបស់ប្រទេសអង់គ្លេស Premier League រកបាននៅកីឡាករ3រូបផ្សេងគ្នាដោយក្នុងនោះ2រូបមកពីក្លឹប Liverpool និង1រូបមកពីក្លឹប Arsenal ដោយកីឡាករទី1គឺកីឡាករ Mohamed Salah រកបានចំនួន22គ្រាប់ទី2គឺកីឡាករ Sadio Mane រកបាន22គ្រាប់និងទី3គឺកីឡាករ Pierre Emerick Aubameyang រកបាន22គ្រាប់និងលីកកំពូលទី5គឺលីកកំពូលរបស់ប្រទេសអាល្លឺម៉ង់ Bundesliga ខ្សែប្រយុទ្ធមកពីក្លឹប Bayern Munich គឺកីឡាករ Robert Lewandowski រកបានចំនួន22គ្រាប់